Maguire និង Onana ជួយ Manchester United ទទួលជ័យជំនះយ៉ាងលំបាកលើ Copenhagen ការតាត់បាល់បញ្ចូលទីរបស់ខ្សែការពារ Harry Maguire នៅនាទីទី72និងការជួយសង្គ្រោះការសុទ្ធបាល់ penalty របស់ Andre Onana នៅនាទីទី 90+7 បានជួយឲ្យក្រុម Manchester United ទទួលបានជ័យជំនះដ៏សំខាន់ក្នុងក្របខ័ណ្ឌ Champions League ទៅនឹងក្លឹប Copenhagen ក្នុងការប្រកួតក្នុងផ្ទះលើដំបូងរបស់ពួកគេចាប់តាំងពីការទទួលមរណភាពរបស់លោក Sir Bobby Charlton ការជួបគ្នានៅទឹកដី Old Trafford កាលពីថ្ងៃអង្គារបានអនុញ្ញាតឲ្យក្លឹបជួបជុំគ្នានិងគោរពវិញ្ញាណខណ្ឌអ្នកឈ្នះពានរង្វាន់បាតុពិភពលោកនិងវីរបុរសគ្រប់បែបយ៉ាងបន្ទាប់ពីមរណភាពរបស់គាត់ក្នុងអាយុ86ឆ្នាំកាលពីថ្ងៃសៅរ៍ឆាតុនបានបង្ហាញខ្លួនឲ្យយូណៃតេដហើយនៅឆ្នាំ1968បាននាំពួកគេឲ្យឈ្នះពានរង្វាន់ European Cup បច្ចុប្បន្ន UEFA Champions League នៅកីឡដ្ឋាន Wembley ជាកន្លែងដែលក្រុមរបស់លោក Erik ten Hag ចង់ត្រឡប់មកវិញសម្រាប់ការប្រកួតវគ្គផ្តាច់ប្រត់Champions League នៅខែមិថុនាខាងមុខការប្រកួតវគ្គជម្រុះនៅក្នុងពូល C ដែលធ្វើឲ្យ Manchester United បន្តខិតខំប្រឹងប្រែងរហូតទទួលបានជ័យជំនះ 1-0 ទល់នឹង Copenhagen បន្ទាប់ពីចាញ់បេយ៉ាមនិចនិងកាឡាតាសារាយហើយបានធ្វើឲ្យពួកគេឈរនៅលេខរៀងទី3ក្រោយឆ្លងកាត់3ប្រកួតកន្លងមក The Brunei ស្ថិតក្នុងការផ្ទេដល់គួរភ្ញាក់ផ្អើលទៅចូលរួម Ronaldo នៅ Al Nassr កីឡាករ Kevin De Bruyne របស់ក្លឹប Manchester City អាចនឹងផ្លាស់ទៅក្លឹប Al Nassr ជាកន្លែងដែលគាត់អាចចាប់ដៃគូជាមួយខ្សែប្រយុទ្ធ Cristiano Ronaldo យោងតាមលោក Rudy Galletti ក្លឹប Arabia Saudita បានធ្វើការជំរុញក្នុងការផ្លាស់ប្ដូរសម្រាប់ការដេញថ្លៃដ៏មានសក្តានុពលមួយដើម្បីចុះទៅលេខាលើ De Bruyne ពីម្ចាស់ជើងឯក Premier League Al Nassr បាននិយាយជាមួយភ្នាក់ងាររបស់កីឡាករវ័យ32ឆ្នាំក្នុងគោលបំណងរៀបចំការជួបប្រជុំមួយផ្នែកការរបស់ពួកគេគឺដើម្បីពន្យល់ពីយុទ្ធសាស្ត្ររយៈពេលវែងរបស់ពួកគេដើម្បីបញ្ចុះបញ្ចូល De Bruyne ឲ្យចូលរួមបច្ចុប្បន្ន De Bruyne បន្តកងត្រាជាមួយ Manchester City រហូតដល់ឆ្នាំ2025គាត់នៅតែជាផ្នែកសំខាន់នៃក្រុមរបស់លោក Pep Guardiola ទោះបីជាគាត់បានបង្ហាញខ្លួនត្រឹមតែមួយលើកក្នុងក្របខ័ណ្ឌ Premier League នៅក្នុងរដូវកាលនេះដែលបានរងរបួសសាច់ដុំក្នុងពេលដែលគាត់បានលេងនៃការប្រកួតដំបូងរបស់ពួកគេជាមួយនឹងក្រុម Burnley កាសេមីរ៉ូសោកស្ដាយចំពោះការផ្លាស់មក Manchester United គណៈដឹកក្លឹបកំពុងត្រៀមរកអ្នកជំនួសខ្សែបម្រើកាសេមីរ៉ូសោកស្ដាយចំពោះការផ្លាស់ប្ដូររបស់គាត់ពីក្លឹប Real Madrid ទៅ Manchester United ហើយវិស័យក្រហមបានត្រៀមសម្រាប់អ្នកមកជំនួសតំណែងរបស់គាត់ដែលមានតម្លៃ61លានផោននេះបើយោងតាមរបាយការណ៍កីឡាករអន្តរជាតិ Brazil បានមកដល់ទឹកដី Old Trafford នៅរដូវក្តៅឆ្នាំ2022ហើយបានបង្ហាញការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងរដូវកាលដំបងរបស់គាត់ក្រោមការដឹកនាំរបស់លោក Erik ten Hag គណៈដែរអតីតគ្រូបង្វឹក Manchester United លោក René Meulensteen ជឿជាក់ថា Casemiro មិនអាចដោះស្រាយទម្រង់លេងរបស់ ten Hag ដែលកំពុងព្យាយាមអនុវត្តនៅក្លឹបនោះឡើយយោងតាមសារព័ត៌មាន Catalonian National Eleni វាបានបង្ហាញថា Casemiro មានការសោកស្ដាយចំពោះការផ្ទេររបស់គាត់ពី Real Madrid ទៅ United United ត្រូវបានគេគិតថាមិនសប្បាយចិត្តជាមួយ Casemiro ហើយក្លឹបចាប់អារម្មណ៍ក្នុងការចុះទៅលេខាលើចៅអូណេវេសពីក្លឹប Benfica ជាអ្នកជំនួសហើយបានដឹងថាពួកគេនឹងត្រូវចំណាយប្រាក់យ៉ាងតិច70លានអឺរ៉ូឬ61លានផោនដើម្បីនាំយកកីឡាករអន្តរជាតិព័រទុយហ្គាល់
រ៉ូណាល់ដូបានផ្ដល់នាឡិកាដៃដល់កីឡាករងានូដែលមានតម្លៃ100,000 euro មុនពេលការប្រកួតនាពេលខាងមុខរបស់គាត់ជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់ទម្ងន់ធ្ងន់ WBC របស់អង់គ្លេស Tyson Fury អ្នកប្រដាល់ក្បាច់គុនចម្រុះ Francis Ngannou បានទទួលកាដូដ៏មានតម្លៃមួយវាត្រូវបានបង្កើតឡើងសម្រាប់គាត់ដោយខ្សែប្រយុទ្ធឆ្នើមរបស់ក្រុមជម្រើសជាតិប៉ូទុយហ្គាល់និងក្រុមអារ៉ាប៊ីសាអូឌីតអាណាសើរគឺខ្សែប្រយុទ្ធ Cristiano Ronaldo យោងតាមរបាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយកីឡាករសញ្ជាតិប៉ូទុយហ្គាល់បានផ្ដល់កាដូដល់ដិតម្ចាស់ខ្សែក្រវ៉ាត់ទម្ងន់ធ្ងន់ UFC ជាមួយនឹងនាឡិកាដែលជាផ្នែកនៃ Hearts ofRonaldo ដែលត្រូវបានបង្កើតឡើងក្នុងកិច្ចសហប្រតិបត្តិការជាមួយ Jacob & Co ដោយគេដឹងថាតម្លៃនៃនាឡិកាទាំងនេះឈានដល់100,000 euro សូមរំលឹកថាការប្រកួតបែបប្រយុទ្ធរវាង Fury និង Ngannou ក៏នឹងធ្វើឡើងនៅថ្ងៃទី28ខែតុលានៅទីក្រុង Riyadh Neymar ធ្វើជាតារាម៉ូដែលសម្លៀកបំពាក់បរោះថ្មីរបស់ Kim Kardashian កីឡាករ Neymar JR បានបង្ហាញខ្លួនជាលើដំបូងក្នុងនាមជាតារាម៉ូដែលដោយបង្ហាញម៉ូដឲ្យម៉ាកយីហោថ្មីរបស់នាង Kim Kardashian គឺ Skims ដែលនឹងបង្ហាញខ្លួននៅថ្ងៃប្រហោះទី26ខែតុលាតារាបាល់ទាត់ប្រេស៊ីលថ្មីៗនេះបានរងរបួសរយៈពេលវែងហើយនឹងត្រូវការការស្ដារកាយសម្បទាឡើងវិញជាច្រើនខែដើម្បីឲ្យមានកាយសម្បទាពេញលេញឡើងវិញគាត់ត្រូវបានគេរំពឹងថានឹងត្រឡប់មកវិញនៅឆ្នាំ2024 Skims នឹងបង្ហាញនៅខោខ្នងបរោះខោខ្លីនិងខោជើងវែងឲ្យយឺតខាងក្នុងរួមទាំងឈុតកីឡា Neymar មិនមែនជាតារាផ្នែកកីឡាតែមួយគត់ដែលត្រូវបានជ្រើសរើសដើម្បីផ្សព្វផ្សាយម៉ាកយីហោនោះទេ2022 NFL Defensive Player of the Year កីឡាករ Nick Bosa និង NBA All-Star កីឡាករ Zai Gilchrist Alexander មកពីក្រុម Oklahoma Thunder គឺជាតារាផ្នែកកីឡាផ្សេងទៀតដែលត្រូវបានជ្រើសរើសដើម្បីផ្សព្វផ្សាយ Carragher រំលង Haaland និង Salahពេលកំណត់ឈ្មោះកីឡាករឆ្នើម Premier League របស់គាត់មកទល់ពេលនេះលោក Jamie Carragher បានរំលងទាំងខ្សែប្រយុទ្ធ Mohamed Salah និង Erling Haaland នៅពេលជ្រើសរើសកីឡាករឆ្នើមរបស់គាត់នៅ Premier League មកទល់ពេលនេះ Haaland របស់ Manchester City រកបាន9គ្រាប់ក្នុងការប្រកួតលីកចំនួន9លើកខណៈពេលដែលខ្សែប្រយុទ្ធ Liverpool កីឡាករ Salah បញ្ចូលទីបាន2គ្រាប់ទៅនឹងក្រុម Everton កាលពីចុងសប្តាហ៍ដែលបានសិតបាល់បញ្ចូលទីសរុបចំនួន7គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមចំនួន4គ្រាប់នៅរដូវកាលនេះទោះជាយ៉ាងណាក៏ដោយអតីតខ្សែការពារក្រុមហងក្រហមលោក Carragher បានជ្រើសរើសកីឡាករ James Maddison ជាកីឡាករឆ្នើមប្រចាំរដូវកាលរបស់គាត់បន្ទាប់ពីគាត់បានសម្បញ្ជោទីក្របដំបងរបស់គាត់ក្នុងទឹកដីសម្រាប់ក្លឹបថ្មី Tottenham កាលពីថ្ងៃច័ន្ទកីឡាករវ័យ26ឆ្នាំបានចាប់ផ្ដើមជីវិតដ៏ល្អក្រោមការដឹកនាំរបស់លោក Ange Postecoglou ចាប់តាំងពីផ្លាស់ប្ដូរពីក្លឹប Leicester City កាលពីរដូវក្តៅខ្សែបម្រើរូបនេះសម្បញ្ជោទីបាន3គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមចំនួន5ដងក្នុងក្របខ័ណ្ឌកំពូលអង់គ្លេសដែលបានជួយឲ្យក្រុមភាគខាងទីក្រុងឡង់ឡើងដល់កំពូលតារាងជាបណ្ដោះអាសន្នប៉េរេខកចិត្តនឹងតារារៀលម៉ាឌ្រីតរូបនេះហើយចង់លក់គាត់ចេញប្រធានក្លឹបរៀលម៉ាឌ្រីតលោក Florentino Perez ត្រូវបានគេរាយការណ៍ថាសឹកចិត្តលក់ខ្សែកាពី David Alaba ប្រសិនបើក្រុម Los Blancos ទទួលបានការផ្ដល់ជូនប្រហែល40លានអឺរ៉ូក្នុងឆ្នាំក្រោយសម្រាប់ខ្សែកាពីរូបនេះយោងតាម El Nacional ក្លឹបរៀលម៉ាឌ្រីតមិនសប្បាយចិត្តនឹងទម្រង់លេងមិនទៀងទាត់របស់ Alaba ក្នុងរដូវកាលនេះហើយជាពិសេស
ពេលនេះហាក់ដូចជាខកចិត្តយ៉ាងខ្លាំងចំពោះកីឡាករអន្តរជាតិអូទ្រីសហើយចង់លក់គាត់ចេញ។អាឡាបាបានចូលរួមជាមួយរៀលម៉ាឌ្រីដពីបាយែនម៉ូនិចលើការផ្ទេរដោយឥតគិតថ្លៃក្នុងឆ្នាំ2021ការបង្ហាញទំនង់លេងដ៏អាក្រក់បំផុតមួយរបស់គាត់ជាមួយនឹងក្រុមរៀលម៉ាឌ្រីដបានកាត់ឡាងក្នុងការបរាជ័យដោយក្រុមអាត់លេទីកូម៉ាឌ្រីដក្នុងលទ្ធផល 3-1 ក្នុងការប្រកួត La Liga Derby កាលពីខែមុនគួរដឹងថាកិច្ចសន្យារបស់គាត់ជាមួយរៀលម៉ាឌ្រីដនឹងផុតកំណត់នៅរដូវក្តៅឆ្នាំ2025 Gundogan ទទួលបានការផ្តល់កិត្តិយសមួយពី Manchester City ចំពោះការឈ្នះពាន3ធំធំក្លឹប Mikel Manchester City បានប្រកាសថាពួកគេនឹងផ្តល់នូវកិត្តិយសដល់ប្រធានក្រុម Ilkay Gundogan ដែលបានចាក់ចែងដោយដាក់ឈ្មោះគាត់នៅកន្លែងហ្វឹកហាត់ជាមួយរូបភាពកាយវិការអបអរក្របាល់ Gundogan បានចាក់ចេញពីក្លឹបនៅចុងបញ្ចប់នៃរដូវកាលមុនបន្ទាប់ពីរយៈពេល7ឆ្នាំដ៏ជោគជ័យដែលបានឈានដល់ការឈ្នះពានរង្វាន់ Champions League ជាលើកដំបូងរបស់ក្លឹបពានរង្វាន់នេះគឺជាផ្នែកមួយនៃពានរង្វាន់3ធំធំដែលក្រុមរបស់លោក Pep Guardiola បានឈ្នះបន្ទាប់ពីបានប្រជែងឈ្នះ Arsenal លើកពាន Premier League និងបានយកឈ្នះ Manchester United ក្នុងពាន FA Cup Gundogan បានចូលរួមជាមួយក្លឹបពី Borussia Dortmund ក្នុងឆ្នាំ2016ហើយបានបន្តក្លាយជាកីឡាករល្អបំផុតម្នាក់ក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបប្រធានក្លឹប Manchester City លោក Khaldun Al-Mubarak បានធ្វើសេចក្តីប្រកាសនៅថ្ងៃខួបកំណើតគម្រប់33ឆ្នាំរបស់ Gundogan តាមរយៈសារមួយនៅលើបណ្ដាញសង្គមរបស់ក្លឹបតណាលីអាចប្រឈមមុខនឹងការហាមឃាត់រយៈពេល10ខែខ្សែបម្រើសិនតរតណាលីរបស់ក្លឹប Newcastle Unitedអាចប្រឈមមុខនឹងការពិន័យរយៈពេល10ខែនេះបើតាមរបាយការណ៍ពី Sport Italia យោងតាមលោក Giovanni Albanese កីឡាករបាទាត់អាចអវត្តមានរយៈពេល10ខែក្រោយនឹងទទួលកម្មវិធីស្ដារនីតិសម្បទាមួយស្រដៀងនឹងកីឡាកររបស់ក្លឹបជីវិនទូ Nicolò Facciolo ខ្សែបម្រើ Nicolò Facciolo របស់ជីវិនទូត្រូវបានព្យួររយៈពេល7ខែកីឡាករសញ្ជាតិអ៊ីតាលីវ័យ22ឆ្នាំត្រូវបានពិន័យដោយព្យួរការប្រកួតរយៈពេល7ខែសម្រាប់ការដាក់ភ្នាល់នៅក្នុងអ្នកភ្នាល់ខុសច្បាប់ដូចគ្នានេះផងដែរខ្សែការពាររបស់ក្លឹបញូញៀនបឺលីនកីឡាករលីអូណាដូប៊ូណេស៊ីប្រឈមនឹងការព្យួររយៈពេលយូរគេយល់ថាខ្សែការពារកណ្ដាលដឹងពីការញៀនល្បាយរបស់ហ្វាជីឡូយោងតាមច្បាប់កីឡាកីឡាករបាទាត់និងអ្នកតំណាងក្លឹបផ្សេងទៀតត្រូវរីការករណីបែបនេះប៉ុន្តែប៊ូណេស៊ីមិនបានធ្វើដូច្នេះទេសមាគមបាទាត់អង់គ្លេសពិន័យអ្នកគាំទ្រលីសដែលបានរុញគ្រឹះបង្វឹក Newcastle សមាគមបាទាត់អង់គ្លេស FA បានពិន័យក្លឹប Leeds United មូលហេតុគឺជាឧបតហេតុមួយដែលកើតឡើងអំឡុងពេលការប្រកួតជាមួយ Newcastle United ក្នុងខែឧសភាឆ្នាំនេះអំឡុងពេលការប្រកួតនោះអ្នកគាំទ្រម្នាក់ក្នុងចំណោមអ្នកគាំទ្រក្រុមម្ចាស់ផ្ទះដែលកំពុងទស្សនាបានរុញគ្រឹះបង្វឹកលោក Eddie Howe លិទ្ធិរបស់ពិន័យជាប្រាក់ 40,000 pound ជាមួយនឹង 20,000 pound បន្ថែមទៀតត្រូវបានព្យួររហូតដល់ចុងបញ្ចប់នៃរដូវកាល 2024-2025 លើពីនេះក្លឹបត្រូវបានតម្រូវឲ្យជៀសវាងការបំពានច្បាប់ FA Rule E21.1 ហេតុការណ៍នេះបានកើតឡើងនៅក្នុងតំបន់បញ្ជាបច្ចេកទេសក្នុងកិឡដ្ឋាន Ellen Road ប៉ូលីស West Yorkshire បានរកឃើញពីរដ្ឋជនរួចហើយហើយបានចោទប្រកាន់គាត់សវនាការដំបងរបស់តុលាការត្រូវបានគេរំពឹងថានឹងធ្វើឡើងក្នុងខែកក្កដាប៉ុន្តែអ្នកគាំទ្រត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល12សប្តាហ៍គាត់ក៏ត្រូវបានហាមប្រាមមិនឲ្យចូលរួមក្នុងការប្រកួតបាល់ទាត់រយៈពេល6ឆ្នាំហើយត្រូវបានផ្តល់បំរាមមួយជីវិតដោយ Leeds United សូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា